សូមសាគមរេរីពុកម៉ែបងប្អូនប្រិមិត្តអស់គ្នាមកកាន់ឆាណែលមីនីមយូរបស់ខ្ញុំបាទខាងនេះក៏សូមធ្វើការលើកយកនៅព្រឹត្តិការណ៍ព័ត៌មានថ្មីមួយដើម្បីយកមកអានចែកជូនពុកម៉ែបងប្អូនប្រិមិត្តអស់គ្នាបានស្ដាប់នឹងទស្សនាដែលព័ត៌មាននេះគឺមានចំណងជើងថាសូមត្រង់ត្រង់មកលោកតាព្រំមៃសូមអោយសម្ដេចដឹកជួហ៊ុនសែនដំឡើងស័កបាទពុកម៉ែបងប្អូនប្រិមិត្តអស់គ្នា សូមជួយជាសៀបានម្នាក់មួយសាប់ស្ក្រាបទៅជានឹងរុកកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីជាបន្តបន្តទៀតប្រចាំថ្ងៃក៏សូមរីករាយស្នាប់ជាមួយខ្ញុំបាទដោយតទៅនេះក្នុងឱកាសជួបសំណេះសម្ណាជាមួយនឹងសមាគមខ្មែរនៅអាមេរិកនិងខ្មែរនៅកាណាដាក្នុងរដ្ឋវ៉ាស៊ីនតោនDC សហរដ្ឋអាមេរិកកាលពីថ្ងៃទី11ខែឧសភាឆ្នាំ2022 កន្លងទៅនេះគេក្រឡេកឃើញមានបងប្អូនចូលរួមស្វាគមន៍សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាយ៉ាងច្រើនកកកនិងសម្ដេចភាពរីករាយឥតអុកបម៉ាជាក់ស្ដែងក្នុងនោះគេក្រឡេកឃើញតារាកំប្លែងជើងចាស់លោកព្រំម៉ាញ់ក៏បានជួបសម្ដេចសម្ណាប់តតមាត់ ទល់មុខនឹងសម្ដេចតេជោក្រោយយកច្រឡំលើទំហំទឹកប្រាក់ដែលសម្ដេចបានឧបត្ថម្ភកាលតារាកំប្លែងរូបនេះបានធ្លាក់ខ្លួនឈឺកាលពីចុងខែមីនាកន្លងទៅទន្ទឹមនឹងនេះតារាកំប្លែងជើងចាស់រូបនេះបានលើកឡើងចំពោះសម្ដេចសមដំឡើងឋានៈមួយកម្រិតទៀតក្រោយពេលធូរស្បើយពីជំងឺ រួចទទួលបានក្រមងារកិត្តិយសជាគតិខុតសំទោសគតិឧទិបណ្ឌិតប៉ុន្តែយុសៈក្នុងកងអង្គភាពសពថ្ងៃនៅជាវរៈសនីឯកនៅឡើយជាឧត្តមសនីត្រីពីព្រោះអត់សំទោសអត់មិនសូវមានគេហៅលោកបណ្ឌិតទេ មានតែជាឯកឧត្តមបណ្ឌិតចាងអ្នកមិញសម្ដេចបានមានប្រសាសន៍តបវិញថាបើចង់បានតតែផ្ដល់ឲ្យនៅពេលទទួលមរណភាពដែលគេហៅសបច្ចាមរណៈនិយាយបែបកំប្លែងសើចសម្ដេចថាអ្នកផ្ដល់ឲ្យទូនាទីមុនបែបនេះមិនងាយស្លាប់ទេ មិនតែប៉ុណ្ណោះសម្ដេចក៏បានសុំទោសចំពោះលោកប្រម៉ាញ់ដែលនិយាយខុសថាការផ្ដល់ថវិកាជួយចំនួន 30,000 ដុល្លារផងដែរតាមពិតសម្ដេចបានផ្ដល់ 20,000 ដុល្លារប៉ុណ្ណោះសម្រាប់ការព្យាបាលជំងឺបាទពុកម៉ែបងប្អូនប្រិមិត្តអរគុណបាទចំចប់នៃព័ត៌មាននេះរកកំហុសខុសឆ្គងទាំងឡាយឬក៏មានពាក្យបាទលើលោកខ្វះខាតចំណុចណាមួយ នេះការអានព័ត៌មានទាំងស្រុងនោះបាទក៏សូមមេត្តាខន្តីនិងអភ័យទោសផងបាទក៏សូមអរគុណនិងសូមជម្រាបលាបាទ